ប្អូនកសិករម្ចាស់ចម្ការដំឡូងមីនិងដេប៉ូជាចាយជាទីរាប់អានរដូវកាលនេះជាដើមរដូវដាំដុះដំណាំដំឡូងមីដោយហេតុថាមិនទាន់មានភ្លៀងទៀងទាត់ពេញលេញពេលខ្លះអាកាសធាតុប្រែប្រួលដោយក្តៅខ្លាំងនិងអាចមានភ្លៀងធ្លាក់ដោយពេលដូចនេះជាលក្ខខណ្ឌបង្កដែលមានការយាយីពីពីងពាងក្រហមយ៉ាងធ្ងន់ធ្ងរពីងពាងក្រហម Cassava Spider Mite មានប្រអប់មាត់ជញ្ជក់និងបឺជញ្ជក់ទឹកដមពីស្លឹកនិងគល់ស្លឹកករណីមានការបំផ្លាញធ្ងន់ធ្ងរវាធ្វើឲ្យស្លឹកស្ងួតក្រៀមនិងងាប់បានវដ្តជីវិតរបស់ពីងពាងក្រហមពីងពាងញីមួយក្បាលអាចពងបានពី40ដល់50ពងក្នុងមួយវដ្តជីវិតរបស់វាអាស្រ័យតាមលក្ខខណ្ឌអាកាសធាតុសមស្របក្រោយពេលពងបាន3ទៅ4ថ្ងៃហើយពីកូនញាស់រហូតដល់ពេញវ័យមានអាយុ7ដល់11ថ្ងៃពីងពាងពេញវ័យអាចរស់បានរហូតដល់22ថ្ងៃក្រុមហ៊ុនគ្រីនរំដួលខាងយើងខ្ញុំមានប្រភេទថ្នាំ3មុខដែលអាចកម្ចាត់ពីងពាងក្រហមយ៉ាងមានប្រសិទ្ធភាពមានដូចជា1ទឹកមុនដំណាំចំណុះ1ដប 45cc លាយទឹក400លីត្របាញ់បាន1ហិកតា2រំដួល Raptor ចំណុះ100ក្រាមលាយទឹក800លីត្រប្រើបាន2ហិកតា3 Big Wheeler ចំណុះ 500cc លាយទឹក400លីត្រប្រើបាន1ហិកតាសូមបងប្អូនកសិកររកទិញបានតាមដេប៉ូសហការគ្រប់ខេត្តក្រុងសូមអរគុណ។